គឺជាការបង្ករោគនិងរលាកទៅលើប្រព័ន្ធភ្លើងទឹកនោមចាដែលជាទូទៅប្រព័ន្ធភ្លើងទឹកនោមរួមមានតម្រងនោមបំពង់បង្ហូរនោមនិងប្លក់នោមប្រព័ន្ធភ្លើងទឹកនោមផ្នែកខាងលើដែលមានដូចជាតម្រងនោមបំពង់បង្ហូរទឹកនោមចានៅពេលដែលមានការបង្ករោគនៅផ្លូវទឹកនោមខាងលើនេះដែលអាចឲ្យតម្រងនោមនឹងទៅជារលាកឬក៏មានខ្ទុះនៅតម្រងនោមនិងរលាកបំពង់បង្ហូរទឹកនោមផងដែរប្រព័ន្ធភ្លើងទឹកនោមនៅផ្នែកខាងក្រោមមានដូចជាប្លោកនោមនិងបង្ហូរនោមចានៅពេលណាដែលមានមេរោគបង្កមានការរលាកទៅលើប្លក់នោមចានិងមានការរលាកទៅលើបង្ហូរនោមអ្នកដែលមានរលាកផ្លូវទឹកនោមគឺមានច្រើនមែនទែនចាហើយជំងឺនេះភាគច្រើនអាការទៅលើមនុស្សពេញវ័យនិងមនុស្សចាស់ច្រើនជាងកូនក្មេងដែលកូនក្មេងមានអត្រានៃការរលាកផ្លូវទឹកនោមនេះដែរតែមានត្រឹមតែ1ទៅ2%ប៉ុណ្ណោះចាហើយគេឃើញថាអត្រានៃការកើតជំងឺរលាកផ្លូវទឹកនោមនេះភាគច្រើនកើតលើស្ត្រីច្រើនជាងបុរសគឺដោយសារស្ត្រីគឺគាត់មានបំពង់ហូរនោមនឹងគឺខ្លីជាងបុរសចាគឺគាត់ងាយនឹងចម្លងងាយចម្បងដែលបង្កឲ្យមានការរលាកនៅផ្លូវទឹកនោមនេះគឺជាប្រភេទមេរោគក្រុមពូបាក់តេរីចាដែលហៅថា E. coli ដែលជាប្រភេទងាយចម្លងមួយចាឲ្យមានការបង្ករោគនេះដល់ទៅ 90% មេរោគនេះជាទូទៅគឺនៅក្នុងពោះវៀនមនុស្សយើងហើយវាលូនចូលតាមរុននីមួករួចហើយទៅបង្ហូរនោមទៅប្លក់នោមនឹងក្នុងករណីយើងកង្វះអនាម័យលាងសម្អាតធ្វើមេរោគនេះងាយនឹងចូលបានជាធម្មតារាងកាយរបស់យើងអាចបញ្ចេញមេរោគមកខាងក្រៅបានតាមរយៈការបញ្ចេញទឹកនោមចានៅពេលដែលនោមហ្នឹងប៉ុន្តែនៅពេលណាដែលមានមេរោគកកប្រមច្រើនពេកការបញ្ចេញមេរោគហ្នឹងគឺមិនអស់ទេអញ្ចឹងគឺអាចធ្វើមេរោគនេះអាចឡើងរាលដាលពីបង្ហូរនោមទៅប្លក់នោមទៅបំពង់បង្ហូរទឹកនោមនិងតម្រងនោមដែលនៅផ្នែកខាងលើបានដូចជាស្ត្រីប្រឈមមុខច្រើនជាងបុរសចាដោយសារស្ត្រីមានបំពង់បង្ហូរនោមហ្នឹងគឺខ្លីចាអញ្ចឹងគឺងាយនឹងឆ្លងបានចាហើយស្ត្រីដែលមានរួមភេទដៃគូច្រើនចាក៏គាត់ប្រឈមមុខដែរស្ត្រីក្រោយពីអស់រដូវទៅគឺក្រោយពីគាត់អស់រដូវគឺតាក់ទងមួយអរម៉ូនផងតាក់ទងជាមួយនឹងគាត់ប្រព័ន្ធការពាររាងកាយរបស់គាត់ក៏រីចុះខ្សោយដែរក៏អាចធ្វើគាត់ងាយនឹងឆ្លងបានដែរជាពិសេសស្ត្រីក្រោយអស់រដូវទៅធ្វើឲ្យតាក់ទងជាមួយនឹងផ្លូវទឹកនោមរបស់គាត់រៀងស្ងួតបន្តិចហើយគឺងាយនឹងការបង្ករោគនិងអ្នកដែលកង្វះអនាម័យលាងសម្អាតផ្លូវទឹកនោមមិនបានស្អាតអ្នកដែលមិនសូវពិសាទឹកច្រើនចាធ្វើឲ្យគាត់មិនសូវបាននោមច្រើនមិនសូវបានបញ្ចេញនៅជាតិពុលមិនសូវបានបញ្ចេញនៅមេរោគអញ្ចឹងធ្វើឲ្យចាល់ធ្វើឲ្យមេរោគកកប្រមច្រើនដែរចាអ្នកដែលមានបញ្ហាគ្រោះតម្រងនោមគឺគាត់អាចប្រឈមមុខដែរដោយសារអាចធ្វើឲ្យមានការស្ទះឬក៏មានការដេករលាត់ផ្លូវទឹកនោមធ្វើឲ្យចាល់ទឹកនោមធ្វើឲ្យមេរោគហ្នឹងគឺចាប់ផ្ដើមបំបែកខ្លួនបានច្រើនណាចាអ្នកដែលមានបញ្ហារីកកពេញប្រូស្តាតក៏អាចបណ្ដាលឲ្យមានការរលាកផ្លូវទឹកនោមដែរចាអ្នកដែលក្រោយពីគាត់ដាក់សងទឹកនោមដូចជាអ្នកក្រោយពីការវះកាត់ឬក៏អ្នកដែលត្រូវដាក់សងទឹកនោមរយៈពេលយូរឬក៏កង្វះនៃការថែទាំគឺគាត់អាចមានការរលាកផ្លូវទឹកនោមអ្នកដែលមានប្រព័ន្ធការពាររាងកាយរបស់គាត់ហ្នឹងចុះខ្សោយខ្លាំងដូចជាអ្នកជំងឺអេដស៍អ្នកជំងឺទឹកនោមផ្អែមនិងអ្នកជំងឺដែលគាត់ប្រើថ្នាំព្យាបាលជំងឺមហារីកចាដូចជាក្បាញ់កាំរស្មីហ្នឹងគឺគាត់សុទ្ធតែអ្នកដែលមានប្រព័ន្ធការពារចុះខ្សោយអញ្ចឹងគាត់អាចប្រឈមជាមួយនឹងមេរោគហ្នឹងនិងអ្នកដែលមានការប៉ះពាល់ទៅដល់ប្រព័ន្ធប្រសាទហួរឆ្អឹងខ្នងការ spinal cord injury ចាគឺមានការប៉ះពាល់ទៅលើប្រព័ន្ធបញ្ជាផ្លូវទឹកនោមគឺអាចធ្វើឲ្យគាត់ហ្នឹងសុទ្ធតែប្រឈមមុខទាំងអស់បើសិនជាមេរោគហ្នឹងមានការរលាកដល់តម្រងនោមនិងរលាកបំពង់បង្ហូរនោមចាមានសញ្ញាដូចជាក្តៅរងាញាអាចមានចង់ក្អួតឬគួរចង្អោរតែម្ដងចាគាត់អាចឈឺខ្នងនៅក្រោយឬអាចចំហៀងបើសិនជាមានការរលាកដល់ផ្លូវនោមនិងបង្ហូរនោមគាត់អាចមានសញ្ញាដូចជានោមមកឈឺផ្សាចារាងកាហាយនោមញឹកញាប់តែងាកទៅនោមតែនោមមកគឺតិចទេចាគឺគាត់នោមអត់ច្រើនទេហើយគាត់មានអារម្មណ៍ចង់ទៅនោមហើយចង់ទៅនោមទៀតតែនោមមិនបានច្រើនទេចានោមមកពេលខ្លះអាចមានពណ៌ល្អក់មែនទេចាឬក៏អាចមានឈាមលាយដែរចាហើយគាត់ចាប់ផ្ដើមមានអាការៈដូចជាឈឺពោះផ្នែកខាងក្រោមមានអារម្មណ៍ថាណែននៅពោះផ្នែកខាងក្រោមហ្នឹងពេលខ្លះមានការឈឺទៅតាមបង្ហូរនោមពេលដែលគាត់នោមហើយហ្នឹងគាត់អាចមានក្តៅខ្លួនឬក៏មានញាក់តិចតួចផងដែរនិងមានអារម្មណ៍ថាអស់កម្លាំងចំពោះការកំណត់រោគវិឆ័យទាក់ទងជាមួយនឹងជំងឺរលាកផ្លូវទឹកនោមគឺយើងសាកសួរប្រវត្តិរបស់អ្នកជំងឺយកទឹកនោមនឹងទៅធ្វើការវិភាគចាឬក៏យើងទៅបណ្ដុះមេរោគផ្លូវទឹកនោមរកមើលតើបណ្ដាលមកពីមេរោគអីចាហើយគឺយើងធ្វើការពិនិត្យឈាមនិងការថតមើលសរីរាង្គផ្សេងទៀតដែលជាប់ពាក់ព័ន្ធផងដែរជាការពិនិត្យមើលគ្រោះតម្រងនោមឬក៏មើលពីការរីករបស់កពេញប្រូស្តាតចំពោះការការពារនិងការព្យាបាលតម្រូវឲ្យញ៉ាំទឹកឲ្យបានច្រើនក្នុងមួយថ្ងៃអាច2លីត្រទៅ3លីត្រអនាម័យឲ្យបានល្អចាហើយនឹងការប្រើប្រាស់ថ្នាំសម្រាប់មេរោគក្នុងការព្យាបាល